អូនដឹងលុយអីអត់ អត់ មិនមែនប្រាក់ខែទេណា ហងលឿនប្រាក់រង មិនមែនប្រាក់ខែទេណា ប្រាក់ខែបើមិនសមវិញហើយ បាទប្រាក់ខែបើកហើយលុយហ្នឹងគឺជាលុយកដូលលើកទឹកចិត្តសម្រាប់ follow 100K follow ដឹងពីណាបាន 100K follow អត់ ខ្ញុំ អូម្ចាស់បេះដូងបងបាន 100K follow ហើយ បាន 100K ណាទាំងអស់ បងប្អូនញាក់សាច់តែម្ដងបាទ អត់តាន់គ្រប់មួយខែ បាទនេះបង 100K follow ហើយបញ្ជាក់ណា អត់មាន page របស់គាត់មានតែមួយហ្នឹងគឺ page បាទ Maranet វុធីបាទគឺបងឃើញទេបាទ Maranet វុធីដែល 100K follow ហ្នឹងបាទគឺជា page របស់គាត់ផ្ទាល់ បើ page ផ្សេងផ្សេងមែន បាទ page ផ្សេងៗគឺមិនមែនជា page ផ្ទាល់ខ្លួនរបស់គាត់ទេគាត់មានតែ page មួយទេបាទតែមួយទេអញ្ចឹងសម្រាប់ follow បានលុយ40ម៉ឺនគឺលុះត្រាតែ follow page របស់គាត់ហ្នឹងបាទគឺ BA បេះដូងរបស់ខ្ញុំឥឡូវក្លាយជាម្ចាស់បេះដូងកងត្រាមួយជីវិតអូនមើលទៅរត់ចោលបងអត់ អត់ហូតទេក្លាជីវិតហ្នឹង ហឹមអូនឯងប្រុងទៅណាចោលបង មានតែណាតែក្នុងបេះដូង ហឹមបាទតែជិះនៅជាមួយគ្នាមួយជីវិតទៅមិនបាច់ចាំកន្លះជីវិតទៅអីបើមានឱកាសជាតិក្រោយបានជួបគ្នាទៀតយើងជួបគ្នាទៅអញ្ចឹងហ៎ ជាតិក្រោយមិនដឹងថាបានជួបក៏អត់ អញ្ចឹងមកថានៅបើយើងមានចិត្តក្រោយអញ្ចឹងណាហើយបើសិនជាការធ្វើបុណ្យរបស់យើងវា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 លែនថាស័កសមដែលត្រូវបានជួបគ្នាយើងជួបគ្នាទៅទៅអញ្ចឹងណាពួកអីចង់មានក្តីស្រឡាញ់បែបហ្នឹងចង់មានស្នេហាបែបហ្នឹងចង់មានគ្រួសារបែបហ្នឹង វា ស្រឡាញ់ខ្លាំងចង់និយាយថាស្រឡាញ់អូនស្មើនឹងជីវិតរបស់បងបងហ៊ានយកជីវិតខ្លួនឯងបដូរយកសេចក្តីសុខរបស់អូនបានអត់ឲ្យអត់ឲ្យអូនប្រមាថចិត្តទេណាអត់ឲ្យហូរទឹកភ្នែកមួយដំណក់ដោយសារតែរឿងមកធ្វើខុសហើយដាច់ខាតអញ្ចឹងណាអញ្ចឹងមកណាគឺនេះ BA បេះដូងរបស់ខ្ញុំថ្ងៃទី3នឹងក្លាយជាបាទគូដណ្ដឹងរបស់ខ្ញុំ តន់ណា ហេចូលស្ដីដណ្ដឹងមិនគូដណ្ដឹង វានៅទេដល់ចប់ពី ជាប់ពាក្យរៀនចប់ជាជាប់ពាក្យអី ហ្នឹងគ្រាន់ចូលសួរហ្នឹង ហេចូលនឹងមិនចូលដណ្ដឹង ចូលចែកចៅហ្នឹង ហ៎ គ្រាន់គេឲ្យចាស់ទុំនឹងលឺ បាទហ្នឹងខ្ញុំចូលមិនចូលដណ្ដឹងមិនភ្ជាប់ពាក្យហ្នឹងប្រៀបបានដូចប្តីប្រពន្ធហ៎ នៅទេ ហេចូលគេមិនបាច់ការគេខ្លាចជាប្តីប្រពន្ធកើតហើយយើងភ្ជាប់ពាក្យដូចតែប្តីប្រពន្ធហ្នឹងហើយ នៅ វាវាអាស្រ័យទៅលើក្តីស្រឡាញ់របស់យើងទាំងពីរទេមិនបាច់ចាំតតែការតតែអីទេតែសំខាន់យើងគោរពតាមប្រពៃណីអញ្ចឹងណាដូចរាល់ថ្ងៃអញ្ចឹងលែនណាថាបងមានសិទ្ធនៅក្បែរប៉ុន្តែអត់មានសិទ្ធអោបបាទអញ្ចឹងណា ណាចូលអញ្ចឹងមែនបើមិនទាន់មានសិទ្ធជាព្រះស្វាមីអូនទេ អូយយកដៃប៉ះដៃ អត់ ដៃកាន់ដៃ ដែរហ្នឹងអាហ្នឹងអាហ្នឹងវាមិនអី អត់ទេ បើកាន់កាន់ដៃមានណាមកណា អត់ មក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 ដាក់មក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 មកមកឲ្យបងប្អូនឃើញខ្ញុំជែកឲ្យបងប្អូនឃើញមកបងឃើញទេខ្ជូតបាទស្អាតហ្មងណាបងប្អូនខ្ញុំស្រឡាញ់គាត់ខ្លាំងចង់ជែកមួយប៉ុណ្ណឹងហើយដោយសារតែទី1គាត់ជាមនុស្សស្រីដែលល្អនៅក្នុងចិត្តរបស់ខ្ញុំ យរុំខ្ញុំទទួលស្គាល់ថាគាត់ស្អាតភាពស្អាតរបស់គាត់ទើបតាក់ទាញឲ្យខ្ញុំចាប់អារម្មណ៍ស្រឡាញ់គាត់ប៉ុន្តែខ្ញុំស្រឡាញ់គាត់ខ្លាំងដោយសារតែចរិយាមាយាទរបស់គាត់អត្តចរិតរបស់គាត់និងសេចក្តីថ្លៃថ្នូររបស់គាត់ ចរិត នឹង ជូតពេក ក្រុមគ្រួសារគាត់បាទពោរពេញទៅដោយសេចក្តីសុខជាពិសេសគឺការតំណាក់តំណងពោរពេញទៅដោយស្នាមញញឹមអញ្ចឹងណាពេលដែលមកនេះគឺជាក់ស្ដែងខ្ញុំមកនេះគឺក្តីសុខខ្លាំងមែនមែនទេបាទឥឡូវខ្ញុំបង្ហាញទីបងនេះគឺនេះរោងកម្មវិធី គឺរៀបចំហើយបាទបាទ40តុកខ្ញុំវិញវិញ40តុកចូល40តុកបាទបាទរោងកម្មវិធីគឺរៀបចំថ្ងៃទី3បាទកម្មវិធីថ្ងៃទី3មាន បាទពិធីចូលចែកចៅបាទនិង support club ប្រដាល់យុវជនមរតកគុណខ្មែរ នឹងល្ងាច បាទ ឡាអាថ្ងៃឡា ថ្ងៃរសៀលគឺនឹងបង្ហាញភាពជោគជ័យ ពីគ្រួសារកំណប់សម្រាប់ក្រុមការងារជាពិសេសគឺតំណាងចែកចាយកំណប់សម្រាប់ដែលជោគជ័យជាមួយកំណប់សម្រាប់បាទដែលគាត់ទទួលបានសមិទ្ធផលដែលខាងក្រុមហ៊ុនត្រូវបង្ហាញទី4ទទួលភ្ញៀវបាទពេលរសៀលពេលយប់បាទទទួលភ្ញៀវបាទពិសាអាហាររួមគ្នាបាទ បញ្ចប់ពីហ្នឹងយប់ មានកម្មវិធីពិសេសមួយសម្រាប់បាទចាំថ្ងៃហ្នឹងគឺចាំដឹងពុកម៉ែបងប្អូនណាបាទ អរគុណម្ចាស់បេះដូង baby ស្រឡាញ់អូនតែម្នាក់គត់ baby បើនិយាយពីគុណភាពផលិតផលកំណប់សម្រាប់ខ្ញុំហ៊ាននិយាយថាគឺជាថ្នាំទឹកក្នុងការព្យាបាលបញ្ហាស្បែកមុខបងប្អូនណាមុខរបស់ខ្ញុំដល់ដំណាក់កាលលួយវល់ប្រអីក៏បាត់ប្រអីក៏មិនជាកំណប់សម្រាប់នឹងហើយជាអ្នកព្យាបាលខ្ញុំជា100%ឲ្យខ្ញុំមានមុខស្រស់ស្អាតដល់រាល់ថ្ងៃហ្នឹងមិនថាតែមុនមិនថាតែជាប់មិនថាតែអាចលុយមិនថាតែមុខក្មូតមិនថាតែលែកស៊ីក៏មឡើងស្អីកំណប់សម្រាប់ព្យាបាលជាទាំងអស់មានតែមួយឈុតនឹងដាច់ពូជមុនជាប់អាចលុយមុខក្មូតលែកស៊ីខំឡើងស្អីឥឡូវវាល្អត្រង់នេះបងណាយើងមានការលក់តាមទីផ្សារមកប្រអប់15000 15000លក់តាមទីផ្សារតាមទីផ្សារបងប្អូនជាល្អត្រង់យកទៅកុំគាត់ឆ្នាំលុយ40រៀលផ្សេងប្រាក់ខែ1111ឡាយទៅ3ឆ្នាំផ្សេងអានឹងសឹងហើយហ្នឹងអរគុណបងប្អូនអរគុណលេខគ្រប់ Telegram ឆ្នាំលុយ2លានរៀល2លានរៀលហ្នឹងឥឡូវហ្នឹងអ្វីដែលរត់តែពិសេសទៀតបងប្អូនឥឡូវហ្នឹងបងប្អូនទិញកំណត់ស្មោះ15000មានស្លាកឆ្នោតដើម្បីចាប់យករង្វាន់ឡានព្រុស010មួយគ្រឿងឡានណាបាទខ្សែកមាសមួយតម្លឹងម៉ូតូ Honda Dream បាទម៉ូតូ Honda Dream បាទទូរស័ព្ទដៃ iPhone អញ្ចឹងពុកម៉ែបងប្អូនណាកំណត់សម្រាប់ បានទាំងសម្រាប់បានទាំងលុយលានឥឡូវនេះគឺខ្ញុំត្រូវការតំណាងចែកចាយខ្ញុំចាប់ផ្ដើមធ្វើទីផ្សារនៅតំណាងចែកចាយ25ម៉ែត្រក្រុងចំណាយដើមទុនចាប់ពី150ដុល្លារទៅខ្ញុំចុះ promote ចុះផ្សព្វផ្សាយដល់ហាងមកក៏យកអីវ៉ាន់ឲ្យដល់ហាងឲ្យ promote ហាងឲ្យទៀតបងប្អូនពង្រៀនពីរបៀបនៃការលក់ទៀតឲ្យពុកម៉ែបងចូលរួមជាមួយកំណត់សម្រាប់ដឹងតែចំណេញដឹងតែរីកចម្រើនតែខ្ញុំបញ្ជាក់ណាបើចូលរួមហើយលក់មិនអស់ខាតដើមខ្ញុំទិញចូលវិញអត់ឲ្យខាតទេរត់តែផ្សេងឥឡូវរកតំណាងចែកចាយតំណាងធំកាត់ស្តុកធំចូលមករីកចម្រើនជាមួយកំណត់សម្រាប់ បាទប្រើពេលរយៈពេលខ្លីក្រុមការងារខ្ញុំមកដល់ពេលនេះអ្នកខ្លះប្រើពេលត្រឹមមួយឆ្នាំកន្លះសល់លុយសល់ឡានគ្រប់គ្នា។